បាទសួស្តីបងប្អូនដែលរៀនជាមួយលោកគ្រូកម្រិតថ្នាក់ទី9ក៏ដូចជាបងប្អូនដែលរៀនរូបសាស្ត្រទី9ទូទៅបាទនេះគឺជាវិញ្ញាសាត្រៀមទី2សម្រាប់ប្រឡងឈ្មោះទី2ក៏ដូចជាប្រឡងបាទសញ្ញាបត្រសិក្សាបឋមភូមិដែលថាឌីប្លូមបាទជាវិញ្ញាសាត្រៀមតែកុំថាពេលយូរលោកគ្រូបង្ហាញទាំងស្រុងតែម្ដងចំពោះអត្រាកំណាគឺលោកគ្រូនឹងធ្វើពេលក្រោយបាទទី1ចូលគូសញ្ញាទឹកក្នុងប្រអប់ខាងមុខចម្លៃដែលត្រឹមត្រូវ1មុំម៉ងដាក់មុំម៉ងនៃកម្លាំងជាទំហំមួយកំណត់ដោយផលគុណរវាងកម្លាំងនិងបាទកប្រវែងខ្លងពេកខប្រវែងដៃខ្នោះគូប្រវែងសារ៉ោខូប្រវែងកាំបាទទី2អង្គធាតុមួយមានទីបញ្ចំទម្ងន់តែបាទក1គុណខ2គុណគូ3គុណខូ4គុណបាទឥឡូវទី2រមាំងចូលបំពេញរបស់ខាងក្រោមបានត្រឹមត្រូវបាទថាទី1ចម្ងាយរវាងអរង្វិលទៅនឹងខ្សែសកម្មនៃកម្លាំងហៅថាបាទទី2ឡង់ទីផតឡង់ទីផតបង្កើតរូបភាពតែមួយគត់គឺរូបភាពបាទចំឡង់ទីផតត្រូវស្គាល់ឡង់ទីផតឡង់ទីអីគេបាទទី3ឡង់ទីប៉ោងបង្កើតរូបភាពមិនពិតក្នុងករណីថោស្ថិតនៅបាទស្ថិតទៅដូចម្ដេច4ឧបករណ៍សម្រាប់ទម្លាក់ឬដំឡើងតង់ស្យងគឺជាអ្វីបាទគឺជាអ្វីបាទអញ្ចឹងមកពេញរស់នេះគឺអាចបង្ហើបប្រាប់បានណាអានេះហៅ transfer បាទសម្រាប់ទី3នេះឡង់ទីប៉ោងនេះបាទវាស្មើឡង់ទីបរមអញ្ចឹងពេញយ៉ាងម៉េចឡង់ទីផនស្មើឡង់ទីបរិយអាលើនេះចំងាយរវាងអរង្វិលទៅខ្សែសកម្មនៃកម្លាំងហៅថាអ្វីអញ្ចឹងចំអត្រាកំណែទាំងស្រុងពេលក្រោយចុះណាបាទអញ្ចឹងបន្តទៀតទី3ធំយើងគូបគងប្រែអានឹង B បានត្រឹមត្រូវបាទ1រូបមន្តផលបូកកំពីផលបូកកម្លាំងពីស្របគ្នាទីដៅផ្ទុយគ្នា2សមីការឡង់ទី3ផលធីបបំលែងនៃ transfer 4អ្នកទំនងនៃរូបភាពបង្កើតដោយបង្កើតនៅក្នុងបន្ទប់ងងឹតបាទក V2 លើ V1 ស្មើ N2 លើ N1 ក Vector S ស្មើ Vector S1 ដល់ Vector S2 ឬ Vector S ស្មើ Vector S1 ដល់ Vector S2 បាទគូ half prime លើ half លើស្មើ d prime លើ d គូ m1 ស្មើ m2 ងូ1លើ s ស្មើ1លើ d បូក1លើ d prime ដាក់ចម្លើយយើងគឺ1 2 3 4ហ្នឹងគឺបាទនៅក្នុងផ្នែក a ត្រូវនឹងគូអ្វីនៅក្នុងផ្នែក b បាទអញ្ចឹងដូចរាល់ដងអញ្ចឹងណាបាទឥឡូវចុះដល់លំហាត់លំហាត់យើងមានចំនួនដល់ទៅ4ច្រើនដែរបាទមានសារនេះបាទទី1ថាទ្វារមួយមានមុំម៉ងអបបរមា40ញូតនម៉ែត្រដើម្បីបិទបើកទ្វារតើគេត្រូវដាក់ដៃទ្វារនៅប្រវែងចម្ងាយប៉ុន្មានម៉ែត្រពីត្រចៀកបាទបើគេដឹងថាដើម្បីបិទឬបើកទ្វារគេត្រូវបញ្ចេញកម្លាំង55ញូតនបាទអញ្ចឹងដល់ហាត់ទី2បន្ទាត់ស្មើសាច់មួយមានប្រវែង100សង់ទីម៉ែត្ររួមនៅកម្លាំង3ស្របគ្នានិងមានទិសដៅដូចគ្នាចុងខាងស្ដាំរួងនៅកម្លាំងមួយស្មើនឹង40ញូតននៅចុងខាងឆ្វេងរួងនៅកម្លាំងមួយស្មើនឹង100ញូតនហើយនៅកណ្ដាលរួងនៅកម្លាំងស្មើនឹង60ញូតនចូលកំណត់កម្លាំងគូបដែលមិនពើលើបន្ទាត់នេះបាទបន្ទាត់បាត់ស្អា
បាទហាត់នេះមិនជាពិបាកទេណាទី3មនុស្សម្នាក់មានទម្ងន់700ញូតនអង្គុយបាទអង្គុយនៅចុងម្ខាងនៃដងថ្លឹងមានមួយមានចម្ងាយ 1.4 ម៉ែត្រពីរង្វិលដើម្បីឲ្យដងថ្លឹងមានលំនឹងស្ថិតតាមទឹកដេកតើគេត្រូវដាក់មនុស្សម្នាក់ទៀតឲ្យមានទម្ងន់បាទមានទម្ងន់ប្រមាណញូតនដែលអង្គុយនៅចុងម្ខាងទៀតនៃដងថ្លឹងហើយមានប្រវែង2ម៉ែត្រពីរង្វិលបាទអញ្ចឹងបាទលំហាត់លេខ3នេះក៏ស្ថិតនៅក្នុងចំពុក1ដែរចំពុក1លេខ2ក៏ចំពុក1លេខ3លេខ1ក៏ចំពុក1ហើយលេខ4បាទឡងទីបង្រួមមួយមានចម្ងាយកំណុំ20សង់ទីម៉ែត្រឡងទីបង្រួមណាមានចម្ងាយកំណុំស្មើ20សង់ទីម៉ែត្របន្ទាប់ភ្លឺអេស្ថិតនៅក្បែរអាមេចម្ងាយ30សង់ទីម៉ែត្រពីចិត្តអុបតិចតែកធ្វើសំឡងរូបភាព S ដល់ឡើយឡងទីបាទចំណុចគោលចុងក្រោយនោះគឺកំណត់ទីតាំងប្រភេទនៃរូបភាពបាទរូបភាពមិនប្រមាណបាទពីឡងទីបរមនឹងចម្ងាយប្រភេទពិតឬមិនពិតអីចឹងណានេះជាចំគោលម្ដងស៊ូនៅសំណួរខបាទអញ្ចឹងញាសាគំរូ2នេះត្រៀមនេះគឺមានតែប៉ុណ្្នឹងទេហើយបងប្អូនអាចមើលធ្វើលំហាត់ណាលំហាត់នឹងច្រើនអញ្ចឹងយើងធ្វើឲ្យបានច្រើនទៅយើងនឹងស្រួលខ្លួនយើងនឹងច្បាស់លាស់យើងនឹងអាចធ្វើបាននៅថ្ងៃប្រឡងពិតប្រាកដបាទអញ្ចឹងសម្រាប់វីដេអូនេះសូមបញ្ចប់ប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា